អត់ទេគ្រូអ្នកគ្រូធ្លាប់ដាក់ម្សៅសាប៊ូក្នុងបាតដៃហើយយកវាទៅជ្រលក់ក្នុងទឹកឯងចាធ្លាប់ណាគ្រូចានៅពេលដែលអ្នកគ្រូយកម្សៅសាប៊ូដាក់ក្នុងទឹកតើអ្នកគ្រូមានអារម្មណ៍យ៉ាងម៉េចដែរមានអារម្មណ៍ថាក្តៅបាតដៃយើងក្តៅតែម្ដងចាថ្ងៃនេះខ្ញុំនឹងលើកយកពិសោធន៍មួយអំពីប្រតិកម្មបញ្ចេញកម្ដៅដែលនៅក្នុងនោះសម្ភារៈដែលយើងប្រើមានអាស៊ីតក្លូរីដ្រិចដែលខ្ញុំយកចេញពីសាប៊ូលាងមង្គុនចាមួយទៀតគឺខ្ញុំប្រើកែវបេសាទេមួយទៀតសម្រាប់ធ្វើប្រតិកម្មហើយស្លឹកអាលុយមីញ៉ូមហើយនៅក្នុងនោះគឺខ្ញុំបានកាត់ដោយកន្ត្រៃទំហំរបស់វាគឺ1សង់ទីម៉ែត្របណ្ដោយរបស់វាគឺ5សង់ទីម៉ែត្រហើយនឹងសារ៉ាំងនឹងទែ1ម៉ែត្រចាហើយនៅក្នុងពេលពិសោធន៍គឺយើងត្រូវវាស់ស្ថានភាពបន្ទប់សិនចង់ដឹងថាបន្ទប់របស់យើងឥឡូវហ្នឹងមានស្ថានភាពប្រមាណចាបន្ទាប់មកទៀតអ្នកគ្រូយកទែ1ម៉ែត្ររបស់យើងជ្រលក់ចូលនៅក្នុងសាប៊ូលាងបង្គន់ដើម្បីដឹងពីស្ថានភាពរបស់វាចាចាបន្ទាប់មកទៀតគឺយើងយកសារ៉ាំងនេះវាស់យកអាស៊ីតក្លូរីដ្រៃរបស់យើងចំនួន10មីលីលីត្រដាក់ចូលក្នុងកែវបេសាហើយយើងយកស្លឹកអាលុយមីញ៉ូមដាក់ចូលបន្ទាប់មកទៀតគឺយើងត្រូវវាស់ស្ថានភាពនៅក្នុងសូសចុងកែវបេសានេះតើស្ថានភាពវាយ៉ាងដូចម្ដេចដែរចាអ្នកគ្រូយល់ទេចឹងចាប់ដើមវិសាចាយល់ហ្នឹងចឹងអ្នកគ្រូចាប់ដើមធ្វើចាចាអញ្ចឹងនៅពេលនេះខ្ញុំសង្កេតឃើញថាសីតុណ្ហភាពក្នុងបន្ទប់របស់យើងគឺមាន31អង្សាចាចាបន្ទាប់មកគឺខ្ញុំត្រូវយកទៀន1ម៉ែត្រយកមកវាស់អាស៊ីតអស់អាស៊ីតរបស់យើងខ្ញុំឃើញថាស្ថានភាពរបស់វាគឺនៅ31អង្សាដដែលចាគឺនៅក្នុងបន្ទប់ដែរដដែលចាដូចស្ថានភាពបន្ទប់ដែរចាំបង្កករនេះយើងវាល់អាស៊ីតនេះគឺចំនួន10មីលីលីត្រនំមីលីលីត្រឬហើយចាក់ចូលក្នុងនេះចាហើយបន្ទាប់មកយើងត្រូវយកសណ្ដក់លុយញោមនេះតម្លាក់ចូលក្នុងនេះអ្នកគ្រូចាចាពេលយើងតម្លាក់ចូលហើយយើងចាំបាច់ត្រូវតែវាស់តែម្ដងឬមួយទៅឲ្យមានប្រតិកម្មបន្តិចសិនណាគ្រូអ្នកគ្រូអាចវាស់តែម្ដងក៏បានព្រោះយើងចង់ដឹងថាតើស្ថានភាពរបស់វាប្រែប្រួលចាអញ្ចឹងយើងសង្កេតមើលតាមម៉ែម្ដងទៀតយើងឃើញថានៅតែ31អង្សាដដែលទេចាអញ្ចឹងខ្ញុំចាប់ផ្ដើមវាស់អ្នកគ្រូសង្កេតឃើញមិនដែរស្ថានភាពរបស់យើងចាវាឡើងដល់32ហើយអញ្ចឹងយើងនៅព្យាយាមមើលតទៅទៀតណាគ្រូចាហើយនៅក្នុងកែវអ្នកគ្រូសង្កេតឃើញយ៉ាងម៉េចដែរចានៅក្នុងកែវយើងឃើញមានពពុះច្រើនអ្នកគ្រូសង្កេតឃើញយ៉ាងម៉េចដែរចំតែម៉ែរបស់យើងឡើងទៀតហើយឡើងបាន34អង្សាចឹងសង្កេតមើលដល់ណា747ចា740អង្សាអញ្ចឹងពេលឃើញពពុះអញ្ចឹងខ្ញុំចង់ស្ទាបបាតកាយមើលតើវាយ៉ាងម៉េចដែរអូឡើងក្តៅចាកាយចឹងឃើញថាបាន
គឺកាយផ្នែកខាងក្រោមគឺក្តៅដែរឥឡូវអ្នកគ្រូសង្កេតតាមម៉ែតរបស់យើងយ៉ាងម៉េចដែរឡើងទៀតឬក៏នៅដដែលឬក៏ចុះចាពេលនេះខ្ញុំសង្កេតឃើញថាតាមម៉ែតយើងឡើងដល់ទៅ40អង្សាហើយលែងឃើញឡើងតទៅទៀតហើយចាតែឥឡូវតែឥឡូវឃើញថាវាចុះវិញបន្តិចហើយចាអញ្ចឹងមានន័យថាប្រតិកម្មរបស់យើងគឺចប់ហើយមានប្រតិកម្មអស់ហើយចាអ្នកគូអាចសេសម័យការតាមប្រតិកម្មរវាងប្រតិកម្មអាស៊ីតក្លូរីត្រិចនិងអាលុយមីញ៉ូមបានទេចាបានចាចាអ្នកគ្រូហេតុអ្វីបានជាពេលដែលយើងដាក់ស្លឹកអាលុយមីញ៉ូមចូលក្នុងអាស៊ីតនឹងហើយវាមានបញ្ចេញកម្ដៅទៅវិញអ្នកគ្រូចាអញ្ចឹងដោយសារប្រតិកម្មហ្នឹងជាប្រតិកម្មបញ្ចេញកម្ដៅមានន័យថាប្រតិកម្មមួយជាប្រតិកម្មបញ្ចេញកម្ដៅគឺនៅពេលដែលវាមានប្រតិកម្មវាត្រូវការបញ្ចេញកម្ដៅទៅមជ្ឈដ្ឋានខាងក្រៅចាចាអញ្ចឹងខ្ញុំចង់ដឹងទៀតថាក្រៅពីស្លឹកអាលុយមីញ៉ូមជាមួយនឹងអាស៊ីតក្លូរីត្រិចហ្នឹងតើអ្នកគ្រូអាចយកអ្វីមកជំនួសបានទៀតទេចំពោះស្លឹកអាលុយមីញ៉ូមគឺយើងអាចប្រើសបកកំប៉ុងភេសជ្ជៈរបស់យើងមកប្រើជំនួសបានចា៎ហើយប្រតិកម្មផ្សេងក្រៅពីអាលុយមីញ៉ូមជាមួយនឹងអាស៊ីតក្លូរីត្រិចគឺយើងអាចធ្វើប្រតិកម្មរវាងដៃគោលហើយនឹងទង់ដែងសូលផាតបានចា៎អញ្ចឹងយើងអាចជំនួសដោយដៃគោលនិងទង់ដែងសូលផាតចា៎ចា៎ប្រើប្រតិកម្មមួយហ្នឹងក៏ជាប្រតិកម្មបញ្ចេញកម្លាំងដែរអ្នកគ្រូថ្ងៃនេះអ្នកគ្រូនឹងលើកយកពិសោធន៍អីមកបង្ហាញចាខ្ញុំមានពិសោធន៍មួយដែលគេឲ្យឈ្មោះថាប្រតិកម្មស្រូវកម្ដៅអញ្ចឹងនៅក្នុងនេះគឺសម្ភារៈដែលមានគឺជីដៅស្លាបព្រាទែម៉ូម៉ែតម្សៅសូដ្យូមប៊ីកាបូណាតម្សៅអាស្ពីរីននេះគឺថ្នាំអាស្ពីរីនដែលម្សៅនេះខ្ញុំកាន់រួចហើយហើយចានអាលុយមីញ៉ូមទឹកហើយបំពង់សាក់ជាមួយនឹងជើងទម្រសារ៉ាងសម្រាប់វាល់មិត្តនិងក្រដាសចាអញ្ចឹងនៅក្នុងការពិសោធន៍ដើម្បីធ្វើប្រតិកម្មស្រូបកម្ដៅតើដំណើរការពិសោធន៍អ្នកគ្រូធ្វើយ៉ាងដូចម្ដេចចាអញ្ចឹងដើម្បីធ្វើដំណើរការពិសោធន៍នឹងប្រព្រឹត្តទៅបានល្អជំហានទី1អ្នកគ្រូត្រូវសង្កេតមើលតាមម៉ែតឲ្យដឹងថាមុនពេលវាស់តើមានសីតុណ្ហភាពប៉ុន្មានចាបន្ទាប់មកទៀតអ្នកគ្រូត្រូវវាស់យកតាមម៉ែតនេះមកវាស់សីតុណ្ហភាពទឹកចាចាឲ្យដឹងសីតុណ្ហភាពរួចហើយកត់ត្រាសីតុណ្ហភាពរបស់ទឹកបន្ទាប់មកទៀតអ្នកគ្រូត្រូវយកម្សៅអាស្ពីរីនចាកន្លះស្លាបព្រាជាមួយនឹងម្សៅសូដ្យូមប៊ីកាបូណាតកន្លះស្លាបព្រាលាយចូលគ្នាចាចាលាយចូលគ្នាហើយអ្នកគ្រូត្រូវយកតាមម៉ែតនេះមកវាស់សីតុណ្ហភាពនេះទៀតរួចអ្នកគ្រូកត់ត្រាទុកផងចាចាបន្តមកគឺយើងចាប់ផ្ដើមយកម្សៅទាំងនេះយកមកដាក់ចូលនៅក្នុងបំពង់សាក់ចា៎ហើយអ្នកគ្រូត្រូវយកសារ៉ាងនេះសម្រាប់វាល់ទឹក10មីលីលីត្រចា៎បញ្ចូលនៅក្នុងនេះរួចហើយអ្នកគ្រូត្រូវការប្រើតាមម៉ែត្រទៀតហើយសម្រាប់វាស់ថាតើសីតុណ្ហភាពនៅពេលដែលធ្វើប្រតិកម្មនេះមានប៉ុន្មានចា៎បន្តមកអ្នកគ្រូត្រូវតាមដានហើយកត់ត្រាសីតុណ្ហភាពក្រោយពិសោធន៍នៅពេលនេះផងចា៎ចា៎អញ្ចឹងឥឡូវសូមឲ្យអ្នកគ្រូចាប់ដើមធ្វើដំណើរការពិសោធន៍ប៉ុណ្ណេះបានទេអ្នកគ្រូចាបានហើយកន្លះសុខព្រះចឹងបានហើយ
ចាអញ្ចឹងអ្នកគ្រូសង្កេតមើលតើមានសីតុណ្ហភាពប្រមាណសីតុណ្ហភាពតាមម៉ាត្រយើងបង្ហាញឥឡូវហ្នឹងគឺ35អង្សាសេចាគឺ35អង្សាឥឡូវអ្នកគ្រូត្រូវមកវាស់នៅល្បាយម្សៅទាំងពីរនេះចាអញ្ចឹងខ្ញុំជួយកាន់ឲ្យអ្នកគ្រូសង្កេតឲ្យអ្នកគ្រូត្រូវកត់បន្ទាប់ពីដាក់ទៅដូចជាអត់ប្រែប្រួលគឺម្សៅរបស់យើងគឺ35អង្សាសេចាអញ្ចឹងយើងឃើញថាសីតុណ្ហភាពมันប្រែប្រួលទេល្បាយម្សៅទាំងពីរនេះគឺនៅ35អង្សាដដែលអញ្ចឹងអ្នកគ្រូយកក្រដាសជូតឲ្យស្អាតចាជូតតាម1ម៉ែត្ររួចហើយដាក់វាស់សីតុណ្ហភាពក្នុងទឹកចាអញ្ចឹងអ្នកគ្រូសង្កេតមើលទៀតតើសីតុណ្ហភាពទឹកយើងមានប៉ុន្មានសីតុណ្ហភាពរបស់ទឹកខ្ញុំឃើញតាម1ម៉ែត្ររបស់យើងចាប់ដើមចុះបន្តិចម្ដងបន្តិចម្ដងចាអញ្ចឹងចុះដល់ណាអ្នកគ្រូ33អង្សាសេចុះវាឈប់ចុះទៀតហើយអ្នកគ្រូចាំមើលបន្តិចទៀតមើលដល់ចុះទៀតទេអ្នកគ្រូចាបើអត់ចុះទៀតទេគឺយើងសន្មតយកត្រឹម33អង្សាចាបន្ទាប់មកយើងជូតទាំងណាស់ហ្នឹងឲ្យស្ងួតចាហើយអ្នកគ្រូត្រូវយកម្សៅល្បាយម្សៅនេះដាក់នៅក្នុងបំពង់សាកដោយប្រើជីឡៅពីយើងដាក់ល្បាយម្សៅអាស្ពីរីនជាមួយនឹងសូដ្យូមកាប៊ីកាបូណាតអ្នកគ្រូជួយកាន់ខ្ញុំសូមមើលខាងក្រោមចាអញ្ចឹងអ្នកគ្រូសង្កេតមើលបែរទៅទៀតស្ថានភាពរបស់យើងចុះនៅសល32នៅសល32ចាដូចអត់ចុះទៀតផងបានត្រឹមតែ32ហ្នឹងអ្នកគ្រូអញ្ចឹងយើងសន្មតយកត្រឹម32ហ្នឹងតែម្ដងចាអញ្ចឹងអ្នកគ្រូកត់លទ្ធផលចាអញ្ចឹងអ្នកគ្រូសង្កេតឃើញហើយថាក្រោយពិសោធន៍តើតាមម៉ែត្ររបស់វាមានប្រមាណតាមម៉ែត្ររបស់យើងនឹងចង្អុលបង្ហាញថាវាមានស្ថានភាព32អង្សាសេចាអញ្ចឹងមុនពិសោធន៍តើអ្នកគ្រូសង្កេតឃើញប្រមាណដែរចាមុនពិសោធន៍នៅពេលដែលយើងយកតាមម៉ែត្រវាស់ទៅក្នុងទឹកគឺស្ថានភាពរបស់ទឹករបស់យើងគឺ33អង្សាសេចំណែកឯល្បាយម្សៅសូដាហើយម្សៅសូដ្យូមបីកាបូណាតហើយនឹងអាស្ពីរីនគឺ35អង្សាសេចាអញ្ចឹងបន្ទាប់ពីយើងធ្វើល្បាយបញ្ចូលគ្នាយើងឃើញសីតុណ្ហភាពមួយគឺនៅ32អង្សាចាអញ្ចឹងអ្នកគ្រូសង្កេតឃើញថាសីតុណ្ហភាពនេះថយចុះឬកើនឡើងខ្ញុំសង្កេតឃើញថាសីតុណ្ហភាពថយចុះចាអញ្ចឹងសីតុណ្ហភាពថយចុះនេះគឺបញ្ជាក់ថាប្រតិកម្មរបៀបនេះគឺជាប្រតិកម្មស្រូបកម្ដៅចា
អូអញ្ចឹងខ្ញុំយល់ហើយប្រតិកម្មស្រូបកម្ដៅមានន័យថាវាត្រូវការកម្ដៅដើម្បីធ្វើឲ្យមានបំរែបំរួលគីមីកើតឡើងចាហើយមួយទៀតចុះក្រៅពីអាស្ពីរីនតើយើងអាចធ្វើប្រតិកម្មជាមួយអីទៀតដើម្បីបានជាប្រតិកម្មស្រូបកម្ដៅចាអញ្ចឹងក្រៅពីអាស្ពីរីនគឺគេអាចប្រើម្សៅសដាលាយជាមួយនឹងទឹកខ្មេះក៏បានដែរអាចចំណុះបានដូចគ្នាចាសរុបមកប្រតិកម្មស្រូបកម្ដៅគឺជាប្រតិកម្មដែលស្រូបថាមពលកម្ដៅពីមជ្ឈដ្ឋានខាងក្រៅ